បាទសុស្ដីបងប្អូនបាទហើយនេះជាកូនព្រាបបាល់បងប្អូនណាបាទប្អូនមួយបងប្អូនបាទប្អូនមួយហើយបាន2ខែបងប្អូនប្អូនមួយវា2ខែណាបងប្អូនណាបាទបាទទាំងការពងទាំងការញាស់ក្រាបនឹងកូនឥឡូវមេបាវារពងទៀតហើយកូនហ្នឹងបាទចូល2ខែ2ខែជាងផងបងប្អូនបាទយើងរាប់ទាំងការពង18ថ្ងៃបោកនឹងកូនញាស់មកអឡមេអមេវិរពងទៀតហើយចាំរយៈពេល10ថ្ងៃជាងដែរអមេរពងហើយចូលមកទស្សនាព្រៀបប៉ុន្តែខ្ញុំដាក់សខ្មៅបងប្អូនណាបាទការពារបងប្អូនណាបាទដោយសារមានប្រឡាក់ឈាមជាស្រ័យបងប្អូនបងនឹងមានប្រឡាក់ឈាមអញ្ចឹងអត់ឲ្យក្រុមហ៊ុន YouTube ចាប់បានអញ្ចឹងបងប្អូនបាទហើយបងប្អូនមើលប្រភេទព្រៀបញាស់ខាងស្រួចបងប្អូនណាបាទកូនព្រៀបនឹងវាញាស់ខាងស្រួចហើយញាស់អត់ចេញទេបងប្អូនបាទបន្ទុកអាចងាប់ហើយចាំបានខ្ញុំឲ្យបងប្អូនសាឆ្លោះមើលបាទមួយខែអើមកញាស់នឹងឆ្លោះទៅមើលតែ3ដងបានបើចាំច្រើនទេបាទបាទមួយទឹករយៈពេលមួយទឹកទៅ10ថ្ងៃឆ្លោះមើលមួយសាបាទហើយ10ថ្ងៃជាងបាទ10ថ្ងៃជាង15ថ្ងៃយើងឆ្លោះមើលមួយសាទៀតដល់ពេលញាស់មើលមួយសាទៀតបាទត្រូវតែមើលបាទបងប្អូនឃើញកកនេះទេខ្ញុំចាប់នេះបាទវាហៅមកកបងប្អូនណាបាទហៅមកកហើយមិនមែនមែនព្រៀបខ្មៅទេណាជាឡំដល់ព្រៀបខ្មៅឆ្អឹងខ្មៅឯងចាប់ឯងបាទមែនមន់ខ្មៅឆ្អឹងខ្មៅបាទបាទនេះជាកូនព្រៀបតែខ្ញុំដាក់ពណ៌សដោយសារពីមានឈាមបាទហើយព្រៀបនេះខ្ញុំបក2ដងទី1គឺខ្ញុំប្រហើបចំោះវាទៅវាមានអុកស៊ីសែនដើម្បីព្រៀបនឹងដកទៅហើមបានហើយចំណែកទី2គឺខ្ញុំបកប្រហែលជាម៉ោង6បងប្អូនបាទពីព្រឹកខ្ញុំឃើញវាចោះណាបាទតែចោះចេញឃើញបងប្អូនឃើញលំអិលទេនៅក្នុងខ្នងនេះបាទសិតតែលំអិលលំអិលបាទបាទសិតតែលំអិលលំអិលបងប្អូនអញ្ចឹងព្រៀបនេះខ្ញុំធ្វើបានជាស្ថាពរបាទរួចហើយបងប្អូនណាបាទចាំមើលវីដេអូនៅខ្ញុំដាក់រូបភាពប៉ិតអានេះក៏រូបភាពប៉ិតដែរតែហន្តសខ្មៅបាទចាំមើលខ្ញុំចិត្តដល់ហើយបាទហើយចាំមើលទាំងអស់គ្នាឥឡូវខ្ញុំដាក់ចូលមេវាហៅមកកបងប្អូនណាបាទលក្ខណៈដែរញាស់ស្រួចបាទចាំមានតែប៉ុណ្ណឹងទេខ្ញុំបកយកមិញហ្នឹងបាទឥឡូវវាបានរសជាស្ថាពរហើយបាទតែនៅតែយើងយកដាក់ជាមួយមេយកដាក់ជាមួយមេហើយព្រៀបនេះកូនធំធំណាព្រៀបឃើញថៃក្រហ្នឹងបើពងវាដឹងស្រាប់ហើយបាទប៉ុនពងមាន់បងប្អូនហើយចាំមិញខ្ញុំយកដាក់ជាមួយមេវាណាបាទមិញយកដាក់មួយមេវាអញ្ចឹងវាត្រូវ2ថ្ងៃគេហ្នឹងហើយអត់បានឆុកច្នៃទេហើយនៅជាមួយមេវាញាស់ភ្លាមតែជា1ម៉ោងទៅ2ម៉ោងគឺមេវាផ្ចប់ច្នៃឯងតែច្នៃនៅក្នុងទូអត់ទេគឺដើម្បីឲ្យវាផ្សិតនេះដើម្បីឲ្យវាផ្សាផ្សិតហ្នឹងសិននេះផ្សិតនេះព្រោះព្រៀបនេះវាកើតមកប្រជាកើតមកប្រជានេះប្រជាខាងស្រួចអាខាងធំវាញាស់ទេញាស់ខាងស្រួចបងប្អូនបាទអញ្ចឹងវាធ្វើឲ្យព្រៀបហ្នឹងវាញាស់អត់ចេញទេបាទហើមកកហើមអីចាំមើលភាគមួយទាំងអស់នេះខ្ញុំនឹងកាត់តចូលបាទហើមកកហើមអីចឹងទៅញាស់អត់ចេញទេបាត់កកយកខាងស្រួចភាកតិចណាដែលញាស់ចេញបានណាបាទញាស់ចេញដាច់ស្អាតណាបាទដោយសារវាប្រវល់ដោយកកវាបាត់ទាំងណៃស្រួចហ្នឹងហើយចាំវាមានខ្យល់អុកស៊ីសែនដកទេអញ្ចឹងខ្ញុំយកទៅដាក់សិនហើយពេលដាក់បងប្អូនអធិស្ឋានណាខ្ញុំអត់បានឲ្យបងប្អូនឃើញទេដោយសារដៃជាងដាក់ដៃជាងដកពងពងជွာបាទឥឡូវយកទៅដាក់ឲ្យបាទដាក់ទាំងពងហ្នឹងបាទដាក់ទាំងសវកពងបាទសវកពងធំមែនទែនបាទព្រៀបពងព្រៀបធំមែនទែននៅចាំអរគុណច្រើនហើយខ្ញុំភ្ជាប់វីដេអូមុននឹងឲ្យបងប្អូនមើលទាំងអស់គ្នានៅវិធីបកពងហើយវិធីពងព្រៀបពងពិច្រាស់វាពងខាងស្រួចវិញខាងស្រួចបាទវិញខាងស្រួចចាំវាពិច្រាស់ហើយបងនឹងតែឥឡូវអរគុណច្រើន